ទៀតហើយបើទៀតគឺបត់ជើងបាត់ហើយហ្នឹងហើយបត់ជើងបាត់ហើយការងារស្អីទៅអូមកប្រឆេងមេឃយ៉ាងណាគោមកប្រឆេងមេឃយ៉ាងមកទៅបាត់បាត់កឆ្លងផ្លូវនេះអូហ្នឹងឡានតាកាម៉ាហ៎ឡានហ៎វត្តត្រាក់អត់តាកាម៉ាហ៎ហ្នឹងហើយបើយើងគឺអាគោចេញពីអាឆេងមេឃអាឆ្លងផ្លូវនេះគោណាឆេងមេឃទេគោណាឆេងមេឃទេណាគេនេះគឺអាគោឆ្លងផ្លូវឥឡូវយើងឃើញថាអូអានេះពណ៌ស្លាទុំអាគោត្រូវប៉ាន់ណាហ្នឹងអាពួកអាពូអាគោពណ៌ស្លាទុំបាទធាត់ឡើងក្ដុកឌុកតែម្ដងចុយមកនេះជាតិចុយអើយអាណាគឺបាក់ជើងបាក់ហើយគឺរងរបួសត្រៀមងាប់ហើយបើយើងមិនអាចរស់បានទេដោយសារតែបើសិនមិនយកទៅពេទ្យគោមានយកទៅកោះពោះនេះឡានតាកាម៉ាត្រូវកតិចអូយស្ដាយឡានណាស់លោកអើយលោកចាប់បាត់ហើយមិនអីទេឥឡូវចាប់ នៃអទីតាំងនៅភូមិពុទ្ធវង្សឃុំរសោតស្រុកស្វាយទៀបខេត្តស្វាយរៀងផ្លូវលេខ 314 ទេគឺឡានតាកុមារបុកគោឆ្លងផ្លូវសង្ស័យគោមកប្រឆេងមេឃហ្នឹងវាឃើញភ្នោផ្នែកភ្នោកន្លែងហ្នឹងមិនមែនទេគោអាណាចេះឆេងមេឃទេវិញណាមួយផុតដោយការឆេងមេឃហ្នឹងនេះបើយើងហើយការងារស្អីទៅឆ្លងផ្លូវហ្នឹងហាហើយតនេះខ្លាំងនាងអឺនាងហាគេប្រាប់ឲ្យតើគេថាឆ្លងផ្លូវចាក់គេបុកហានេះពណ៌ស្លាទុំណាពណ៌ស្លាទុំពណ៌ត្រូវប៉ាន់ឥឡូវមិនអីចិត្តឥឡូវគឺចាប់ហើយគឺជីវិតរបស់យើងមើលផែនដីមើលព្រះទៅដល់ហើយទៅខ្ញុំមិនដឹងនិយាយថាម៉េចទេឃើញទេអើកុំសនាសណោកអីជីវិតយើងត្រូវបញ្ចប់នៅក្នុងថ្ងៃនេះតែមិនដឹងម៉ោងប៉ុន្មានទេហ្នឹងហើយអញ្ចឹងមើលផែនដីមើលព្រះទៅដល់ហើយទៅអាណិតណាស់បើត្រឹមតែអាណិតទេលោកអីលោកអាណិតតែនាងហើយនាងមេមេឈ្មោះហ្នឹងមេហីហ្នឹងអាគោមេទៀតអើយអាសង្ស័យតែកំមុំទៀតអានៅស៊ីនកលហ្នឹងនេះអញស្គាល់ចិត្តប្រុសណានាង មានហើយ ហ៎ ជួយដល់ប៉ុនប៉ណៃហ្នឹងមេ ដោះធំហ៎អញ្ចឹងស្គាល់ចិត្តប្រុសហ៎អើបើស្គាល់ចិត្តប្រុសវាធូមតិចហើយបើមិនទាន់ស្គាល់ចិត្តប្រុសចប់ហើយអើយអាស្ដាយចុយហើយឥឡូវបើយើងយើងមិនអាចថាគាត់រស់បានទេដោយសារគេមិនយកទៅពេទ្យទេមានតែយកទៅប៉ោះហើយរួចហើយយកទៅកាប់ឡអទីតាំងនៅភូមិអពុទ្ធវង្សឃុំរសោតស្រុកស្វាយទៀបខេត្តស្វាយរៀងអានេះសាច់ញាតិក្រុមគ្រួសារគោមើលផងមកយើងណាបើសិនជាបានឃើញទេអាចមកចុះដោះស្រាយគេលើយកគោទៅព្យាបាលឬក៏មកយកមានអាណាព្យាបាលគោមិនទេបី តែមើលអើយបាក់អស់ហើយ ណាបាក់ជើងបាត់ជើងបាត់ហើយហើយអញ្ចឹងមិនអាចសង្ឃឹមទៅរស់បានទេមិនឲ្យស្រកសាច់ទៀតណាទីតាំងនៅភូមិពុទ្ធវង្សឃុំរសោតស្រុកស្វាយទៀបខេត្តស្វាយរៀងអឺបងប្អូនបានអ្នកបងអើអូនហ៎បងប្អូនបានអ្នកកូនហ៎ប្រពើអស័យពើបងប្អូនបានអ្នកឲ្យដើរឆ្លងផ្លូវលក្ខណៈគ្រួសារឬក៏លក្ខណៈសង្សារឬក៏លក្ខណៈស្អីគេណាគ្នាបានអ្នកឆ្លងផ្លូវហ្នឹងកូនពើអឺអាណិតណាបានតាមតែអាណិតទៅយើងគឺភ្នែកភ្លឺភ្លឺហ្នឹងណាឈើក៏មិនដឹងតែឈើមិនទេប៉ុន្តែធ្វើមិនទេណាអើយអាមុនក្រោយងាប់ដដែលអាណិតណានោះឡានគេក៏ខ្ទេចអស់ដែរពើឥឡូវឲ្យឲ្យឲ្យខ្ញុំនិយាយថាម៉េចឥឡូវអើយលោកអើយលោកនេះនៅភូមិពុទ្ធវង្សឃុំប្រសោស្រុកស្វាយទៀបខេត្តស្វាយរៀងករណីចរាចរណ៍គឺឡានបុកជាមួយគោដើរឆ្លងផ្លូវអានេះឆ្លងលក្ខណៈឆ្លងធម្មតាក៏រត់ចូលរត់ចូលហ្មងប្រហែលប្រហែលប្រហែលអ្នកដែរគោនោះ មកវងមានទាំងស្រីមានទាំងប្រុសអញ្ចឹងហីអូមានទាំងញីទាំងមានទាំងឈ្មោលអូមានទាំងធំជាងគេដោយសារតំវាយសាច់ហើយនៅតែសង្ស័យណា វាយបានមួយខែហើយ ហ៎ វាយបានមួយខែហើយ បានមួយខែហើយអូអញ្ចឹងដាក់ឈ្មោះឲ្យមួយខែអញ្ចឹង ហើយ ហ៎អូអញ្ចឹងវាយបានមួយកើមួយខែហើយហ្នឹងហ្នឹងហើយបើយើងនេះនេះបើយើងនេះអឺឡានឡានតាក៏មកបើយើងឥឡូវចាប់ហើយយើងមិនដឹងនិយាយថាម៉េចទេអើបានត្រឹមតែចូលរួមសោកស្ដាយជាមួយក្រុមគ្រួសារសាច់ញាតិគោចុះអឺគ្នាទាំងអស់គឺមានមួយវងឥឡូវរត់ចោលគ្នាហើយនៅសល់តែម្នាក់ទេកំពុងតែភ្លឺភ្លឺដោយសារតែបាក់ជើងអស់តែជើងទាំងមុខទាំងក្រោយបាទទាំងមុខទាំងក្រោយគឺបាក់ជើងតិចរងរបួសធ្ងន់ប៉ុន្តែត្រៀមនឹងងាប់ទៅក្នុងថ្ងៃនោះឥឡូវលំមកដល់គោមកបាត់ហ្នឹងឯងមកដល់គោមកហ្នឹងឯងអើមកហើយនោះបងប្អូនយើងចាប់បាត់ហើយអូត្រៀមដឹកចូលឡហើយបាទត្រៀមដឹកចូលឡហើយត្រៀមដឹកចូលឡហើយទៅឥឡូវហើយនេះនេះឥឡូវនេះមិនមែនជាឡានប៉ែតទេគឺលម៉កដឹកទៅចូលឡអញ្ចឹងហ៎បងហ៎តប៉ោអី តែគោទៅប៉ោះដែរគោគោគោឲ្យទៅប៉ោះ មិនតប៉ែតទេ គោយើងស្គាល់ប៉ោះដែរណាគោ ហ្នឹងហើយថ្ងៃក្រោយរៀងរៀងមិនថ្ងៃក្រោយគាត់អត់មានឱកាសនៅក្នុងថ្ងៃក្រោយទៀតទេណា គឺអត់មានឱកាសនៅក្នុងថ្ងៃក្រោយទៀតទេ ភូមិពោធិវង ទៅប៉ុស្តិ៍ ស្រុកស្វាយទៀប បន្ទាប់ពីសួរចម្លើយចប់គេយកទៅពេទ្យអូយកទៅឡហើយ គោឲ្យគោគោឲ្យគោគោឯងចេះស្គាល់ប៉ុស្តិ៍ឲ្យគោ នឹងគេយកទៅសួរចម្លើយនៅគ្នាមានប្រមាណអ្នកបងប្អូនមានអ្នកស្រីប្រមាណប្រមាណកូនប្រមាណអីប្រមាណសួរចប់គេយកទៅខ្វាយដដែលហ្នឹងយកទៅបលះស្បែកលក់សាច់ដដែលអូយអញដល់ពេលចឹងណាធំណាស់បីហ្នឹងហើយបន្ទាប់ពីសួរចម្លើយចប់គេយកទៅប្រហែលជីវិតដដែលគូអើយអាណិតណាស់បីអាណិតអាណិតខ្លោចចិត្តមកអានេះដល់ពាក់ផ្លាកលេខអូយខ្សែគាត់ហាគាត់ទៀតលេខគាត់ទៀត 2B ទៀតខ្សែគាត់ហាគាត់បាទបាទនេះខ្សែគាត់ហាគាត់ប៉ុន្តែបូកលេខសោះ9គ្រាប់មិនអីទេនោះអឺអានេះអញអញនោះបើយើងនោះបាក់ជើងហើយនោះកំពុងតែត្រៀមដើម្បីរៀបឡើងហើយ រកមេពូរកមេពោធ្វើក្រាស់អុំយើងទៅពីក្រាស់ស្នាមប៉ុណ្ណឹង ណាសូមបញ្ជាក់ទីតាំងដដែលដដែលអញ្ចឹងទីតាំងនៅភូមិពោធិវង្សឃុំប្រសោស្រុកស្វាយទៀបខេត្តស្វាយរៀងមកយើងណានេះ វាឃើញខាងពេកអញប៉ុស្តិ៍ អឺហើយ អាកែសួរអញអាកែសួរអញទិញប៉ុស្តិ៍ឯងមើល ចុះស្អីគេណា ហ្នឹងហើយបងប្អូននេះ ស្អីទេហើយទូរស័ព្ទមិនអីអីចុយមក ហើយបងប្អូនហ្នឹងទិញដល់ មិនមិនចេះខ្លងខ្លងយ៉ាងមក ហ្នឹងហើយបើយើងឥឡូវឃើញថារថយន្តដឹកគោអត់ទេមិនទេរថយន្តអាហ្នឹងល្មក់ហើយល្មក់ដឹកគោដើម្បីយកតប៉ោះនិងសួរចម្លើយហើយបន្ទាប់ពីសួរចម្លើយចប់ក៏យកទៅ អីក៏រត់ចូលឡើងចឹងណា កាប់សាច់ដដែលអើយអាអាណិតណាអាមិនទេ បងប្អូនយើងទីតាំងកន្លែងគោ អឺទីតាំងនៅភូមិពោធិវង្សឃុំប្រសោស្រុកស្វាយទៀបខេត្តស្វាយរៀងនេះគឺនេះឡានតាតាកាម៉ានេះពីយើងឥឡូវឡានក៏ខូចគោក៏បាក់ជើងអស់ហើយបុកចំបើធំទៀតអាហ្នឹងគោអាពណ៌ពណ៌ស្លាទុំនោះនោះម៉ួយគោកំពុងតែមុខធ្វើមុខជូហនជូហននោះនោះកំពុងតែត្រៀមហើយហ្នឹងម៉ួយគោនេះហ្នឹងហើយហ្នឹងកន្លងហើយហើយហ៎អាហ្នឹងបាទហ្នឹងវាយជាសាច់អាហ្នឹងប្រហែលជាបានលក់តម្លៃបានអាហ្នឹងហ៎ ដឹងហើយអ្នកដឹងម្ចាស់ឡានណាមិនតែបងឯងបើសិនជាគួយអានឹងតម្លៃអាចទិញតម្លៃប៉ុន្មានបាទហ្នឹងប្រហែលទិញរដងណាអឺប្រហែល គូឈោថ្លៃដែរ គួយឆោថ្លៃ បាទដល់អញ្ចឹងវាអាចសាច់ ខូចសាច់អីចឹងហី បាទ អញ្ចឹងគូមិនអាចយកទៅណាបានគ្មានយកទៅចូលឡទេនេះអញ្ចឹងអត់យកទៅពេទ្យយកអីទេនេះ ចាស់គាត់ក៏ពូយកដល់ខាងសមត្ថកិច្ចមិនបាច់ឲ្យយកគូទៅទេ អញ្ចឹង បើយកគូទៅម្ចាស់គេក៏ចេញដែរក៏ចង់លក់ឲ្យអ្នកស្មោះហ្មង អញ្ចឹងគេអី បាទ អូអញ្ចឹងអូ តែថាគំនិតគាត់យោបល់គាត់ អានេះបើគួយឆោតម្លៃបានគួយដេកតម្លៃបានហ្នឹង គូឈោខ្ញុំគិតថាអីដល់ពាន់នេះដល់ អូប៉ុណ្្នឹងហីតែបើគួយដេកចេះ តែចេះអាចបានដល់ហ្នឹងក៏អាចក្រោមនោះ ក្រោមឆ្ងាយទៀតនេះអ្នកកាប់គោរបស់យើងគឺមកកម្លាំងធ្វើមុខជួហនជួហនណាថាសង្ឃឹមថានឹងបានទិញមុនមកមកអ្នកតែឯងមួយទេតែឥឡូវមួយគោមកអ្នកពេលនេះមួយគោដែរនេះឥឡូវអ្នកក្រុមដេញថ្លៃទិញគោបានមកព្រាតហើយបាទដើម្បីយកទៅកាប់សាច់ណាឆ្កុយហើយអញឲ្យធំឆ្អុយមកអាណិតថាបានត្រឹមតែអាណិតទេនេះទីតាំងអូទៅពេញនេះកម្រងនេះនេះសម្បត្តិជ័យទៅទៅភ្នំពេញវិញណាទៅពេញនេះអវ៉ាន់ទៅពេញវិញនេះទៅពេញហ្នឹងឯងអូចាប់បាល់ឥឡូវខូចឡានហើយហ្នឹងចាប់នេះមកអឺស្រុកឥឡូវទៅស្រុកវិញវិចគោតែមួយវាក់បិចវិចគោទៅត្មងទៅមានលុយវិចគោទៅបដ ாய் នេះបើយើងទីតាំងគោនេះมันអាចអានេះធ្វើអស់ម៉ានហើយតម្លៃនេះណាបើយើងបាត់ឡាយឡាយច្រើនពេកបានញ៉ាំតែផ្ទះដាំបាយដាំទឹកឲ្យពន់ហូបតម្លៃញ៉ៃញ៉ៃតម្លៃច្រើនពន់ក្បាលចោលចប់បាត់អរគុណ